Phnom Penh vậy? Video នៅលើ Soyo សូមទាញយក Soyo តាមរយៈ App Store ឬ Play Store ឬចូលទៅកាន់គេហទំព័ររបស់ Soyo ហើយចុះឈ្មោះដោយវាយលេខទូរស័ព្ទរបស់អ្នករួចចុចលើពាក្យ Get Password via SMS នោះអ្នកនឹងទទួលបានសារលេខកូដ4ខ្ទង់ដើម្បីវាយបញ្ចូលបន្ទាប់មកសូមចុចពាក្យ Check Offers ដើម្បីជ្រើសរើសគម្រោងណាមួយដែលលោកអ្នកពេញចិត្តតោះនៅចាំអីទៀតទាញយក Soyo ឥឡូវនេះ